យើងអ្នកគ្រូចូលមេរៀនថ្មីមេរៀនទី13ហើយអ្នកគ្រូនឹងបង្ហាញចំណងជើងទៅកូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីកូនរៀនមេរៀននេះហើយកូននឹងស្គាល់អំពីលុយកាន់តែច្បាស់ហើយកូននឹងយកលុយនេះទៅចាយប្រើប្រាស់នៅក្នុងជីវភាពរស់នៅរបស់កូនប្រចាំថ្ងៃបានថ្ងៃតែច្បាស់ថែមទៀតតាឥឡូវកូនស្ដាប់តែគ្រូអានតិចសិនណាមេរៀនទី13រូបិយវត្ថុតាឥឡូវកូនអានមួយអ្នកគ្រូទាំងអស់គ្នាមេរៀនទី13រូបិយវត្ថុចាអញ្ចឹងហើយចំណុចនេះគឺអ្នកគ្រូនឹងចូលពីចំណុចមួយដែលកូនចាយរាល់ថ្ងៃណាកូនស្គាល់ថាលុយដែលកូនចាយរាល់ថ្ងៃជាប្រភេទរបស់ប្រាក់គេកូនប្រាក់គេចាគឺក្រដាស់ប្រាក់រៀលមានកូនណាដែលយកខុសពីក្រដាស់ប្រាក់រៀលមកចាយឯនៅសាលារបស់យើងអត់ទេណាតែក្រដាស់ប្រាក់រៀលចាមកមានខណៈទី2ដល់ចាយសិនដុល្លារតាគូគិតទៀតឥឡូវកូនស្ដាប់អ្នកគាត់ទាំងអស់គ្នាក្រដាស់ប្រាក់រៀលក្រដាស់ប្រាក់រៀលដាក់អ្នកគាត់អានណាក្រដាស់ប្រាក់រៀលក្រដាស់ប្រាក់រៀលដាក់កូនអានមួយអ្នកគ្រូក្រដាស់ប្រាក់រៀលដល់ទៀតក្រដាស់ប្រាក់រៀលចាំកូនប្រហែលជាស្គាល់ហើយមករៀនរាល់ថ្ងៃចាយលុយរាល់ថ្ងៃស្គាល់ឡើងច្បាស់ហើយតែឥឡូវអ្នកគ្រូក៏មានក្រដាស់មួយឲ្យកូនមើលកូនស្គាល់ទេថាវានឹងអីទេនេះលុយនេះក៏ជាប្រភេទក្រដាស់ប្រាក់រៀលហើយយើងហៅវាថាជាអីគេរូបិយវត្ថុសម្រាប់យើងប្រើប្រាស់ចាយរាល់ថ្ងៃចាំកូនស្គាល់ទេថាក្រដាស់ហ្នឹងក្រដាស់ប៉ុន្មាន100ចាក្រដាស់100រៀលចាំក្រដាស់100រៀលកូនមើលលក្ខណៈសម្គាល់របស់ក្រដាស់100រៀលគឺមានរូបលោកហើយគេក៏មានតែអក្សរថា100រៀលហើយក៏ខាងក្នុងក៏វាវិញគឺមានអីគេនេះដូចជាវិហារឬក៏វត្តលោកហ្នឹងហើយមានរូបសំណាក់ព្រះពុទ្ធនៅនឹងដែរហើយនឹងក៏ជឿថានេះគឺជាក្រដាស់ប្រាក់100រៀល100រៀលចាតូនតែចាយក្រដាស់100រៀលចូលនេះចូលបើក្រដាស់100ហ្នឹងអ្នកគ្រូមានចំនួន2សន្លឹកបានប៉ុន្មានកូន200 100នេះបញ្ចូលគ្នាបាន2សន្លឹកចាំវាបានប៉ុន្មាន100 200ចា200ចាំកូនតែបានឃើញក្រដាស់ប្រាក់200រៀលហើយកូនបាទកន្លែងកូនមើលក្រដាស់ប្រាក់100រៀលសិនណាtình lấy cho nên là bật kia nhâm tây đừng nuôi con ơi thầy ba đây thật rồi bàn trà đi cứ trọt đá
លេខ5ហើយនិងលេខ0 2ដងចាមិត្តភ័ក្តិយើងឆ្លើយត្រូវអត់អូខេត្រូវចេះដៃអូនខេចូលគូហើយចាចានេះខាងមុខណាតែនេះខាងខ្នងក៏មានបង្ហាញជារូបអីគេក៏មើលរូបអីណាឡាបងនៅលើអីគេចាលើស្ពានណាគេដាក់ស្ពានមានរូបអីនៅក្នុងនោះដែរចារូបនេះមិនជឿថាគឺក្រដាសប្រាក់ប្រមាណមិនđang quen con hai là để chút còn con lúa so xe trên con mơ nè con tụi kia cô sẽ làm này luôn đấy ram rồi riêng đặt hai con mía ram rồi riêng đồng liên ram rồi riêng lấy con ban mà đá mấy con pi dài chắc miên cả đám rồi miên pi rồi đây pi rồi lấy kia con này buồn phân cái chai hai nó cả đám một tiết từng cả đá ram rồi riêng cả đám ram rồi riêng rồi miên lẹ là nó fly thì nó tay đẹp po temรูปแต่ดาวเรืองนั่นไงเป็นใครเมียตายในคนเรืองยาวมาแต่มวยสั้นให้เจ้าบ้านกระดาษกระดามเลยนั่นน่ะรูปเมียนปีสลับบ้านหมาเงินเนี่ยเมียนปีนี่บ้านหมาบัวนะให้โก้ได้เคยกระดาษของบัวนั้นได้เคยกระดาษของบัวนั้นได้ชอบนี่กระดาษหมาก็ชอบนี่กระดาษหมาจ้ากระดาษมวยบัวเมียนบ้านมาใช้เหรอจ้ามันกลัวอะไรกันมันกลัวอะไรกันจ้ามันกลัวเรื่องมันกลัวอะไรเซ่ใช่ไหมจ้าจ้าให้คนมองกระดาษของกลัวเรื่องโดยเที่ยขนมรูปกระดาษของกลัวเนี่ยก็เคยมีรูปไอ้ดำนางในหลายนางไหนรูปสไตล์ต้นดังสไตล์ออมไหนจ้าสไตล์ตาตัวเจอตั้งแต่ไฮนี่คือเจอกระดาษกระดาษของกลัวเรียให้เลิกขันคล้อยขนมในกระดาษกระดาษของกลัวเรียเนี่ยก็เมียนรูปโดยเจียปราศาสตร์ด้วยก็เรียกวิธีไอ้นะได้ดักมือนองกระดักน้ำให้ก็เรียนดักอักษรท่ามวยปวนเรียได้ให้มวยปวนเรียในกระดาษนี้ก็เป็นพลังในชนะมีปวนนอกจากมวยเรียนดักตรงนึงอาเยอะนั่นนะให้ก็เมียนรูปในรูปเจ้าฮัตทะเลค่าใช่อย่างไรไอ้คือเมียนอันนี้เอาฮัตทะเลค่ามันนี่เก็บเมียนดักตรงนึงให้มวยปวนเรียจ้ะcon tìm bài con nói là hôm qua đi con khơi đi lên bàn phát không? Dạ khơi lấy môi nhưng lấy sâu bay dạ lấy môi nhưng lấy sâu bay bắt ra khi mình thả chai ra đấy ra mình ra chạy lại mình phải dùng cái bắt đầu rồi dạ ta cho cờ đá ấy cứ cờ đá lá đá lá mấy mùi bò ria em bắt đầu nói anh cho cờ đá lá nó mà chai ngay nó lại chạy lên anh ơi dạ lại đi nó son này cái đá này không có này cái đá một quán đi tả lại con mơ được không nha đấy dạ